ចេញមកថតនេះគ្រាន់តែចង់ប្រាប់បងប្អូនអ្នកដែលគាត់ប្រកែ chat សួរបាទក្នុង page បងអស់ iPhone 15ម៉ឺននៅឥឡូវនេះនៅច្រើនណាស់ណាបាទអញ្ចឹងដោយសារតែមួយរយៈនេះរវល់អត់មានពេលឆ្លើយចេញវីដេអូនេះហើយសង្ឃឹមថាប្រកាសជាកុំសួរទៀតអារឿងអាអស់នៅអស់នៅអញ្ចឹងនេះមកទិញមក chat មកទិញវិញបានណាបងប្អូនជាមួយនឹង150000 iPhone 6អានេះដាក់ SIM បានអត់ជាប់អីទេបញ្ជាក់ជូនទៅហើយណាគេលោកបងប្អូនថាជាប់អីទេបងអីជាប់លេខកូដប្រទេសជាប់អីប្រើមានបញ្ហាអត់ទេអានេះប្រើមិនកើតទេដូរលុយវិញបញ្ជាក់ជូនហើយណាបាទអត់បាត់ទៅណាទេ5 10ម៉ឺនយកទៅតេស្តសាកបានអ្នកដែលគាត់ស្រឡាញ់ប្រភេទបាទអារៀងចេញយូរយូរតែវានៅតែប្រើបានដូចជាប្រភេទ iPhone 6នេះអញ្ចឹងណាអានេះដាច់ស្តុកមកយូរយូរមែនតើបងប្អូនណាបាទអានេះទំស្តុកថ្មីខ្ញុំទំយកមកទេហើយបងប្អូនគាត់ចំណាំទៅសួរថាបាទអស់នៅអស់នៅឥឡូវនេះខ្ញុំថតឲ្យបងប្អូនមើលហ្មងទៅអញ្ចឹងចង់បានសសចង់បានខ្មៅខ្មៅបាទតាក់ទងមកតាម TikTok មកឬក៏តាម page របស់ខ្ញុំក៏បានដែរអរគុណ។